ូក្រាតថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមជម្រាបសួរដល់បងប្អូនជំនួមភាសានេះគឺជាការផ្សាយនៅពេលព្រឹកដែលធ្វើនៅម៉ោង7កន្លះរហូតដល់ម៉ោង8កន្លះព្រឹករយៈពេល1ម៉ោងការផ្សាយរបស់ពួកយើងមួយថ្ងៃគឺមានចំនួន4ដងដែលមាននៅម៉ោង7កន្លះរហូតដល់ម៉ោង8កន្លះដែលបកស្រាយអំពីខ្លឹមសារនៃឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅពេលថ្ងៃត្រង់គឺម៉ោង11រហូតដល់ម៉ោង12ដែលបកស្រាយអំពីខ្លឹមសារនៃច្បាប់សិទ្ធិមនុស្សចំណែកម៉ោង12កន្លះរហូតដល់ម៉ោង1កន្លះគឺជាការបកស្រាយអំពីក្រមរដ្ឋប្បវេណីម៉ោង5កន្លះរហូតដល់ម៉ោង7កន្លះជាការបកស្រាយអំពីសំណួរចម្លើយជាទូទៅដែលបងប្អូនអាចចូលរួមនៅក្នុងការផ្សាយជាពិសេសគឺនៅពេលល្ងាចម៉ោង5កន្លះរហូតដល់ម៉ោង7កន្លះដោយសាររយៈពេល2ម៉ោងអញ្ចឹងយើងមានពេលក្នុងការនិយាយលម្អិតទាំងរបៀបនៃការធ្វើរបៀបនៃការជំនះឬក៏ការដោះស្រាយបញ្ហាអញ្ចឹងអ្វីដែលពួកយើងធ្វើគឺការបន្តនៅក្នុងការផ្សាយផ្ទាល់ចំនួន4ដងនៅក្នុងមួយថ្ងៃទី2គឺពួកយើងបានរៀបចំគំនិតសេដ្ឋកិច្ចដែលជាសសរស្តម្ភមួយរបស់ជាតិគឺភូមិឃុំពាណិជ្ជកម្មដែលមានគោលដៅគោលបំណងនៅក្នុងការបញ្ចប់នៅវិបត្តិដីធ្លីការធ្វើឲ្យជីវភាពរបស់អ្នកស្នេហាជាតិបានឯករាជ្យល្អប្រសើរដើម្បីជំរុញដល់ការធ្វើនយោបាយនិងការរក្សាបំណុលចាស់កុំឲ្យនៅបន្តខ្ចីបំណុលថ្មីធ្វើយ៉ាងណាឲ្យយើងជាខ្មែរមានមុខរបរមានការងារមានជំនាញចាទី3ពួកយើងក៏បានរៀបចំនៅក្នុងការធ្វើសសរស្តម្ភផ្នែកវប្បធម៌គឺការប្រើប្រាស់អក្សរនិងភាសាខ្មែរឲ្យបានត្រឹមត្រូវការស្រាវជ្រាវនៅឯកសារទាំងឡាយដែលពាក់ព័ន្ធនឹងវប្បធម៌ដួងព្រលឹងជាតិទី3គឺការប្រើប្រាស់សិល្បៈនៅក្នុងការចូលរួមដើម្បីផ្សព្វផ្សាយអំពីច្បាប់ជាតិច្បាប់អន្តរជាតិនិងកាតព្វកិច្ចរបស់ពលរដ្ឋចា៎អញ្ចឹងថ្ងៃនេះដែលពួកយើងនឹងត្រូវបន្តនៅក្នុងការជជែកហ្នឹងគឺពាក់ព័ន្ធនឹងនៅក្នុងឧបសម្ព័ន្ធទី2គឺការដកកងកម្លាំងការឈប់បាញ់និងវិធានការពាក់ព័ន្ធគឺជជែកគ្នានៅត្រង់មាត្រា1នៅក្នុងចំណុចទី4ដែលពួកយើងបានជជែកគ្នាមកដល់ភាគីខ្មែរទាំងអស់គឺត្រូវផ្ដល់នៅព័ត៌មានហើយអុនតៈមេបញ្ជាការរបស់អុនតៈមុនពេលចាប់ផ្ដើមនៅដំណាក់កាលទី2គឺត្រូវពិគ្រោះពិភាក្សាជាមួយនឹងភាគីខ្មែរអញ្ចឹងពួកយើងនឹងជជែកគ្នានៅក្នុងចំណុចនេះដែលស្ថិតនៅក្នុងទំព័រ196នៃឧបសម្ព័ន្ធទី2បងប្អូនបងរឿនចត្រាបង
រុនសរួនការដែលពួកយើងប្រឹងប្រែងយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីមកធ្វើការចែករំលែកអបរំសបផ្សាយកន្លងមកបងប្អូនអាចមើលនៅក្នុងចំណែកខ្លះដែលពួកយើងតែងតែធ្វើថាឯកសារមួយនេះគឺបើដាក់ទន្ទឹមជាមួយនឹងការប្រើប្រាស់ពេលអស់400ឆ្នាំរបស់ដូនតាយើងដូនតាខ្មែរគឺពួកគាត់បានប្រឹងប្រែងអស់កម្លាំងកាយវាចាចិត្តរបស់គាត់ប្រោផ្ដាច់យកជីវិតយករដាក់បដូរដើម្បីការពារទឹកដីអញ្ចឹងឯកសារនេះគឺជាឯកសារដែលជាសំណល់ឬក៏ដែលជាផលដែលដូនតាបង្កើតឡើងអញ្ចឹងបើកាលណាពួកយើងប្រឹងប្រែងកាន់តែប្រឹងប្រែងយកកិច្ចព្រមព្រៀងប៉ារីយកមកផ្សាយដើម្បីទាមទារឲ្យបណ្ដាហត្ថលេខីយកទៅប្រើប្រាស់ដើម្បីគោរពនឹងអនុវត្តតាមគឺស្មើនឹងពួកយើងបានដឹងគុណដូនតានឹងសងគុណដូនតាដឹងគុណផងសងគុណដូនតាផងបងអែមសវណ្ណពូធុំស៊ូពេលដែលយើងនិយាយអំពីការការពារបូរភាពទឹកដីយើងប្រើកងទ័ពច្បាំងជាមួយយួនសៀមឡាវដើម្បីការពារទឹកដីហើយនឹងយើងប្រើប្រាស់ច្បាប់អន្តរជាតិដូនតាយើងបានវាស់ឲ្យយើងបានធ្វើការវាស់វែងឲ្យយើងថាការការពារទឹកដីដែលប្រើសង្គ្រាមនៅពេលប្រទេសយើងជាប្រទេសតូចជាប្រទេសខ្សោយទាំងនយោបាយខ្សោយទាំងសេដ្ឋកិច្ចកិច្ចខ្សោយទាំងយោធាខ្សោយទាំងចំនួនពលរដ្ឋខ្សោយទាំងអ្នកប្រាជ្ញយើងច្បាំងនឹងគេមិនឈ្នះទេដូនតាយើងបានបញ្ជាក់បង្ខំសុជានមីនធីតាថានៅពេលដែលយើងកំពុងខ្សោយយើងត្រូវប្រើប្រាស់ច្បាប់ដែលមានការធានាជាសកលមានការធានាជាអន្តរជាតិទើបយើងមានឱកាសច្បាំងឈ្នះគេដោយករណីប្រាសាទព្រះវិហារដែលយើងធ្វើសង្គ្រាមប្រឆាំងសៀម2007ដល់2013ហើយនឹងប្រើប្រាស់កិច្ចព្រមព្រៀងច្បាប់អន្តរជាតិទីក្រុងឡាអេតុលាការឡាអេយើងមានឱកាសប្រើតុលាការឡាអេទើបឈ្នះយើងប្រើសង្គ្រាមយោធាអត់ឈ្នះទេកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះក៏នាំឲ្យពួកយើងកើតបាននាំឲ្យយើងជាប្រជាពលរដ្ឋខ្មែរទទួលបាននៅសន្តិសុខនិងសន្តិភាពដែរយើងប្រើសង្គ្រាមយើងស្មើនឹងប្រគល់សាច់ឆៅឲ្យទៅសត្វឆ្កែសត្វតោសត្វខ្លាស៊ីជាអាហារយើងប្រើច្បាប់គឺស្មើនឹងយើងយកដំបងទៅសំពងតោសំពងខ្លាដូច្នេះបងញឹកសរិបងសុភីនោះណាឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះយក33ឆ្នាំមុន91និងយក33ឆ្នាំក្រោយ91ដាក់ទន្ទឹមគ្នានោះយើងនឹងដឹងអំពីអំណាចនៃអក្សរនេះមុន23តុលា91 33ឆ្នាំគឺខ្មែររងទុក្ខវេទនាត្រូវគេសម្លាប់ត្រូវគេជិះជាន់ត្រូវគេដឹកនាំតាមបែបផ្ដាច់ការកុម្មុយនីស្តសក្តិភូមិត្រូវបានខ្លាយទៅជាអាយ៉ងបរទេស
សម្រាប់ពូជសាសន៍ខ្មែរសឺតែគ្មានសល់93ឆ្នាំក្រោយកិច្ចព្រមព្រៀងសន្តិភាព33ឆ្នាំក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលា91ឯកសារនេះគ្រាន់តែអធិបុលនៃហត្ថលេខាតែប៉ុណ្ណោះមិនទាន់បានអនុវត្តទេគ្រាន់តែអធិបុលរបស់វាយើងបានរស់នៅបានប្រព័ន្ធនេះអញ្ចឹងបើសិនបើគេសួរថាអ្នកឯងរស់នៅប្រព័ន្ធហ្នឹងហើយអ្នកឯងចង់បានប៉ុណ្ណាទៀតថារស់បានប្រព័ន្ធហ្នឹងគ្រាន់តែជាប្រព័ន្ធហ្នឹងនៃការចុះហត្ថលេខាហ្នឹងយើងចង់ឲ្យឯកសារនេះអនុវត្តបានដល់ 100% ព្រោះអនុវត្តឯកសារនេះ 100% ខ្មែរនឹងភ្ជាប់ទឹកដីមកវិញកម្ពុជាក្រោមកម្ពុជាលើកម្ពុជាកណ្ដាលនឹងភ្ជាប់ទឹកដីមកវិញភ្ជាប់ពលរដ្ឋមកវិញអនុវត្តឯកសារនេះនឹងធ្វើឲ្យខ្មែរកើតឯកភាពជាតិឯករាជ្យជាតិអធិបតេយ្យកើតមានបូរណភាពទឹកដីពេញលេញអនុវត្តឯកសារនេះនឹងបានលទ្ធិប្រជាធិបតេយ្យសេរីភូពៈនឹងមានការស្ដារនិងការកសាងប្រទេសកម្ពុជាឡើងវិញប្រកបទៅដោយសេចក្តីថ្លៃថ្នូរមិនមែនអភិវឌ្ឍប្រទេសដេញពលរដ្ឋចេញពីផ្ទះសំបែងរឹបអូសយកដីស្រែចម្ការដីធ្លីទេអភិវឌ្ឍប្រទេសប្រកបទៅដោយចេរភាពគឺភាពស្មើមុខគ្នារវាងពលរដ្ឋនិងមន្ត្រីនិងមេដឹកនាំអ្នកមានអ្នកក្រគឺស្មើមុខគ្នាមិនមែនអ្នកមានធ្វើអ្វីតាមអំពើចិត្តអ្នកក្រគឺចាញ់ក្តីគេរឹបអូសយកដីស្រែចម្ការរត់ចោលប្រទេសរត់ចោលស្រុកទេដូច្នេះឯកសារនេះមានសារៈសំខាន់ណាស់នៅក្នុងការជួយជ្រោមជ្រែងនិងជំរុញឲ្យកិច្ចព្រមព្រៀងអន្តរជាតិដទៃទៀតដែលធានាការពារដល់ប្រទេសនិងសាសនាខ្មែរមិនឲ្យបាត់បង់បងសុកបងសេងសុខាបងប្អូនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះជាគំរូក្បួនខ្នាតក្នុងការធានាដល់រដ្ឋធម្មនុញ្ញខ្មែរមិនឲ្យរដ្ឋធម្មនុញ្ញខ្មែរកែឲ្យបាត់បង់ប្រយោជន៍ជាតិមាតុភូមិបើកាលណាយកកិច្ចព្រមព្រៀងប៉ារីសទៅប្រើនោះការធានាដល់ច្បាប់ជាតិខ្មែរមិនឲ្យទៅជាច្បាប់ប្រកាសនឹងធានាបានយ៉ាងល្អប្រសើរបំផុតតើអ្នកមីងដៃគឹមបងវាសនាបានធ្វើអ្វីខ្លះហើយចំពោះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះពួកខ្ញុំបានផ្សាយអស់2463ថ្ងៃហើយបងថាន់ឌីពួកយើងក៏បានប្រឹងប្រែងដើរបណ្ដោះបណ្ដាលតាមខេត្តនីមួយៗតាមផ្ទះពលរដ្ឋខ្មែរម្នាក់ហើយនឹងចុះទៅប្រទេសថៃទៅបារាំងកំពុងត្រៀមទៅម៉ាឡេដើម្បីបង្រៀននៅម៉ាឡេទៀតហើយក៏ត្រៀមទៅកូរ៉េខាងត្បូងទៅជប៉ុនទៀតពីព្រោះមានតែការបណ្ដោះបណ្ដាលអប់រំសពផ្សាយទេទើបជួយដល់ជាតិមាតុភូមិហើយបងប្អូនខ្មែរកំពុងតែគោះទ្វារបណ្ដាទូតហត្ថលេខីនៅកម្ពុជាបងប្អូននៅបារាំងកំពុងរៀបគ្នាដើម្បីដាក់ជាលិខិតទៅដល់បណ្ដាទូតហត្ថលេខីនៅក្នុងប្រទេសបារាំងដែរខ្មែរនៅអូស្ត្រាលីក៏នឹងធ្វើដូចគ្នាដូច្នេះបន្ទាប់ពីយើងដាក់ទូតហើយពួកយើងនឹងចាប់ផ្ដើមប្តឹងទាមទារតវ៉ាអញ្ចឹងដំណើរនៃការធ្វើរបស់យើងមិនបានឈប់ត្រឹងមួយកន្លែងឡើយការដែលពួកយើងបានប្រឹងប្រែងធ្វើនេះត្រឹមតែពួកខ្ញុំ2នាក់3នាក់សុភ័ណ្ឌផងបានបងប្អូនដើរបានប៉ុណ្ណឹងចោះបើបងប្អូនប្រឹងដែរអូនហូសែនក៏ប្រឹងបងសុកគុងកម្ពុជាក៏ប្រឹងបងជីវិតកំសត់ក៏ប្រឹងអ្នកទាំងអស់គ្នាប្តឹងប្រឹងធ្វើដូចគ្នានោះនឹងធ្វើឲ្យខ្មែរពេញពិភពលោក
ធ្វើឲ្យជនជាតិដើមនិងជនជាតិភាគតិចខ្មែរពេញពិភពលោកពួកគាត់ប្រកាសជាចូលរួមជួយចាក់ជាមិនខានឥឡូវនេះពួកយើងបន្តចូលទៅដល់ចំណុចទី4បន្តទៀតដែលមកសមិញខ្ញុំសួរសំណួរនៅពេលមកដល់កម្ពុជាភ្លាមហើយមិនអោយតិចជាង4សប្តាហ៍មុនចាប់ផ្ដើមដំណាក់កាលទី2មេបញ្ជាការផ្នែកយោធានៃអ៊ុនតាក់ដោយមានការពិគ្រោះជាមួយភាគីទាំងឡាយត្រូវសម្រេចបញ្ចប់ផែនការរបស់អ៊ុនតាក់ដែលប្រមូលផ្ដុំនិងដាក់បណ្ដាក់ក្នុងបន្ទាយនៃកងកម្លាំងរបស់ភាគីទាំងនោះហើយសម្រាប់រក្សាទុកអាវុធគ្រាប់រំសេវនិងសម្ភារៈស្របតាមមាត្រា3នៃឧបសម្ព័ន្ធនេះផែនការនេះនឹងរាប់បញ្ចូលទាំងការជ្រើសរើសតំបន់ប្រមូលផ្ដុំនិងតំបន់បន្ទាយក៏ដូចជាប្រតិទិនមួយដែលត្រូវបានព្រមព្រៀងគ្នាហើយតំបន់បន្ទាយប្រមូលផ្ដុំត្រូវរៀបចំឡើងសម្រាប់ទំហំកងវរៈសេនាតូចឬក៏ធំជាងនេះអញ្ចឹងសូមរំលឹកទី1ពេលមកដល់កម្ពុជាភ្លាមតើនរណាគេមកដល់កម្ពុជានបងប្អូនទី1ហោប្រធានឲ្យឃើញទី2ពីគ្រោះជាមួយភាគីទាំងឡាយតើភាគីទាំងឡាយសំដៅទៅលើភាគីណាខ្លះតើភាគីទាំងឡាយសំដៅទៅលើភាគីណាខ្លះមិនឲ្យតិចជាង4សប្តាហ៍បានន័យថាយ៉ាងហោចណាស់ឲ្យនៅសល់4សប្តាហ៍មុននឹងដំណាក់កាលទី2មកដល់មុននឹងអូនតាក់ចូលមកយ៉ាងហោចណាស់នៅសល់4សប្តាហ៍ត្រូវធ្វើការបញ្ចប់ផែនការរបស់អូនតាក់តើផែនការនៅក្នុងផែនការនោះផែនការរបស់អ៊ុនតាក់នោះតើក្នុងផែនការនោះមានផែនការអ្វីខ្លះណាបងកុំមែនបានឆ្លើយហើយគឺនៅពេលមកដល់កម្ពុជាភ្លាមគឺមេបញ្ជាការផ្នែកយោធាអ៊ុនតាក់ជាអ្នកមកដល់ណាអញ្ចឹងយោជាការបានហើយណាភាគីទាំងឡាយមានន័យថាភាគីកម្ពុជាទាំងអស់អរគុណណាដែលបងថានឌីឆ្លើយចោះផែនការវិញផែនការរបស់អ៊ុនតាក់ដែលត្រូវរៀបចំដោយមេបញ្ជាការយោធាអ៊ុនតាក់និងពិគ្រោះជាមួយនឹងភាគីខ្មែរទាំងអស់នោះតើផែនការនោះមានអ្វីខ្លះបើសិនមិញឆ្លើយហើយតែសូមឲ្យបងប្អូនរំលឹកឡើងវិញតើភាគីទាំងអស់ដែលពិភាក្សាជាមួយមេបញ្ជាការយោធាអ៊ុនតាក់បញ្ចប់ផែនការមុននឹងអ៊ុនតាក់ចូលមកគឺត្រូវប្រគល់ផែនការហ្នឹងតើអើយអ៊ុនតាក់អញ្ចឹងមានបញ្ជាការផ្នែកយោធាអ៊ុនតាក់ជាភាសាជាមួយនឹងក្រុមភាគីខ្មែរទាំងអស់ដើម្បីបញ្ចប់ផែនការតើក្នុងផែនការនោះមានអ្វីខ្លះអញ្ចឹងខ្ញុំសូមអាននៅចំណុចទី4ដើម្បីឲ្យបងប្អូនបានបន្តក្នុងការជួយឆ្លើយតទៅទៀតនៅក្នុងចំណុចទី4នៅទំព័រ196នៅពេលមកដល់កម្ពុជាភ្លាមហើយមិនអោយតិចជាង4សប្តាហ៍មុនពេលចាប់ផ្ដើមដំណាក់កាលទី2
មេបញ្ជាការផ្នែកយោធានៃអ៊ុនតាក់ដោយមានការពិគ្រោះជាមួយភាគីទាំងឡាយត្រូវសម្រេចបញ្ចប់ផែនការរបស់អ៊ុនតាក់សម្រាប់ប្រមូលផ្ដុំនិងដាក់ក្នុងបន្ទាយនៃកងកម្លាំងរបស់ភាគីទាំងនោះនិងសម្រាប់រក្សាទុកអាវុធគ្រាប់រំសេវនិងសម្ភារៈស្របតាមមាត្រា3នៃឧបសម្ព័ន្ធនេះផែនការនេះនឹងរាប់បញ្ចូលទាំងការជ្រើសរើសតំបន់ប្រមូលផ្ដុំនិងតំបន់បន្ទាយក៏ដូចជាប្រតិទិនមួយដែលបានព្រមព្រៀងគ្នាហើយតំបន់បន្ទាយប្រមូលផ្ដុំត្រូវរៀបចំឡើងសម្រាប់ទំហំកងវរៈសេនាតូចឬធំជាងនេះតឡាមែងបោះអង្គគោគោបាបងប្អូនជួយឆ្លើយថាតើផែនការនេះគឺសំដៅដល់ផែនការអ្វីខ្លះហើយកន្លែងណាដែលហ៊ានអះអាងធានាបញ្ជាក់នៅផែនការទាំងនោះអ្នកមានយូអូនអ្នកមានយូអូនឆ្លើយអត់ចំសំណួរពោលសំណួររបស់ពួកយើងសួរថានៅពេលមកដល់កម្ពុជាភ្លាមហើយមិនអោយតិចជាង4សប្តាហ៍អញ្ចឹងគឺអ្នកមានឆ្លើយថាយូណាមិចគឺមិនត្រូវទេតបងផានគឺបាទបងផានបានឆ្លើយសំណួរមិនមិញនឹងហើយបងវ៉ាលោកបងសុផាត់យ៉ាងលោកពូភូមិជាបងញឹមបូរ៉ាបងប្អូនសំណួរសួរឡើងវិញអីបងប្អូនបានជួយឆ្លើយដែលសំណួរសួរថាផែនការនេះក្នុងមេត្រា4អើក្នុងចំណុចទី4ណាណាក្នុងចំណុចទី4ទំព័រ196នៃឧបសម្ព័ន្ធទី2ចាគឺ ឧបសម្ព័ន្ធទី2កដកកងកម្លាំងការឈប់បាញ់គ្នានិងវិធានការពាក់ព័ន្ធមេត្រា1ហើយឥឡូវនេះពួកយើងបានបកស្រាយមកដល់ចំណុចទី4ហើយចំណុចទី4អាកន្លែងពាក្យថាផែនការនេះណាសមអញក៏បានបកស្រាយដែរនៅចុងម៉ោងឥឡូវចង់ដឹងថាបងប្អូនស្ដាប់ហ្នឹងគឺបានអីគេខ្លះចឹងថ្ងៃនេះមករំលឹកនៅចំណុចនេះអញ្ចឹងនៅក្នុងចំណុចទី4នេះពាក្យថាផែនការនេះតើសំដៅដល់ផែនការអ្វីខ្លះឬក៏ផែនការណាខ្លះបងសុផាត់យ៉ែននៅឆ្លើយសំណួរដើមនៅឡើយនោះថាគឺមេបញ្ជាការផ្នែកយោធារបស់អ៊ុនតាក់ដែលបានចូលមកដល់កម្ពុជាភ្លាមបងប្អូនភាគច្រើនគឺឆ្លើយសំណួរកន្លែងហ្នឹងត្រូវហើយថាភាគីទាំងអស់យល់ព្រមសំទោសនៅពេលមកដល់កម្ពុជាភ្លាមគឺបានន័យថាមេបញ្ជាការផ្នែកយោធារបស់អ៊ុនតាក់ចា៎ហើយមិនអោយតិចជាង4សប្តាហ៍គឺយ៉ាងហោចណាស់ពី4សប្តាហ៍នឹងពី4សប្តាហ៍ឡើងទៅមុនពេលចាប់ផ្ដើមដំណាក់កាលទី2នៃមេបញ្ជាការផ្នែកយោធារបស់អ៊ុនតាក់ដោយមានការពិគ្រោះជាមួយភាគីទាំងឡាយអញ្ចឹងពាក្យថាភាគីឡាយត្រូវហើយថាគឺសំដៅដល់ត្រូវសម្រេចបញ្ចប់ផែនការរបស់អ៊ុនតាក់សម្រាប់ប្រមូលផ្ដុំនិងដាក់ក្នុងបន្ទាយនៃកងកម្លាំងរបស់ភាគីទាំងនោះនឹងសម្រាប់រក្សាទុកអាវុធគ្រាប់រំសេវនិងសម្ភារៈស្របតាមមាត្រា3នៃឧបសម្ព័ន្ធនេះផែនការនេះ
ចឹងសំណួរសួរថាតើផែនការនេះសំដៅដល់ផែនការអ្វីខ្លះផែនការនេះនឹងរាប់បញ្ចូលទាំងការជ្រើសរើសតំបន់ប្រមូលផ្ដុំនិងតំបន់បន្ទាយក៏ដូចជាប្រតិទិនមួយដែលបានព្រមព្រៀងគ្នាហើយតំបន់បន្ទាយប្រមូលផ្ដុំត្រូវរៀបចំឡើងសម្រាប់ទំហំកងវរៈសនាតូចឬធំជាងនេះបំផានគឺបានឆ្លើយថាពាក្យថាផែនការនេះគឺខ្ញុំសូមមើលសិនគឺត្រូវរៀបចំជាមួយបណ្ដាភៀកគីខ្មែរទាំងអស់ដោយរួមមានការរៀបចំកងកម្លាំងការរៀបចំកន្លែងរក្សាអាវុធគ្រាប់រំសេវការជ្រើសរើសតំបន់ប្រមូលផ្ដុំជាដើមណាអញ្ចឹងនឹងគឺចម្លើយរបស់បងផានអ្នកណាឆ្លើយទៀតចាអញ្ចឹងគឺអញ្ចឹងនៅក្នុងចំណុចទី4នេះដែលសំណួរសួរថាផែនការនេះគឺសំដៅដល់ផែនការអ្វីខ្លះចាអញ្ចឹងនៅក្នុងចំណុចទី4ហ្នឹងគឺគេបានបញ្ជាក់ហើយថាផែនការនេះគឺសំដៅដល់ផែនការរបស់អ៊ុនតាក់សម្រាប់ប្រមូលផ្ដុំនិងការដាក់ក្នុងបន្ទាយនៃកងកម្លាំងរបស់ភៀកគីខ្មែរទាំងអស់ចាអាហ្នឹងគឺជាផែនការមួយទៀតគឺសម្រាប់បានន័យថាគឺរៀបចំសម្រាប់ប្រមូលផ្ដុំនឹងការដាក់នៅក្នុងបន្ទាយសម្រាប់រក្សាទុកនៅអាវុធគ្រាប់រំសេវនិងសម្ភារៈស្របតាមមាត្រា3នៃអបសម្ព័ន្ធនេះគឺស្របតាមមាត្រា3នៃអបសម្ព័ន្ធទី2នេះអញ្ចឹងផែនការទី2គឺជាការរៀបចំបន្ទាយនិងតំបន់ប្រមូលផ្ដុំដែរប៉ុន្តែសម្រាប់រក្សាទុកនៅអាវុធនៅសម្ភារៈនិងគ្រាប់រំសេវ3គឺផែនការនេះគឺរួមបញ្ចូលទាំងការជ្រើសរើសតំបន់ប្រមូលផ្ដុំនិងតំបន់បន្ទាយក៏ដូចជាប្រតិទិនមួយដែលបានព្រមព្រៀងគ្នាហើយចា៎ហ្នឹងគឺជាផែនការសំខាន់ទី3មួយទៀតហើយក៏បានបញ្ជាក់ថែមថាតំបន់បន្ទាយប្រមូលផ្ដុំត្រូវរៀបចំឡើងសម្រាប់ទំហំកងវរៈសេនាតូចឬធំជាងនេះអញ្ចឹងពួកយើងអាចបញ្ជាក់បានថាពាក្យថាផែនការនេះគឺសំដៅដល់3ធំធំទី1គឺជាផែនការរបស់អ៊ុនតាក់សម្រាប់ប្រមូលផ្ដុំនិងការដាក់នៅក្នុងបន្ទាយនៃកងកម្លាំងទាំងអស់របស់ភាគីខ្មែរទី2គឺជាផែនការដែលនិយាយអំពីការប្រមូលផ្ដុំនិងបន្ទាយតែសម្រាប់ដាក់នៅសម្ភារៈនិងគ្រាប់អាវុធនិងគ្រាប់រំសេវនានាទី3គឺជាផែនការដែលកំណត់ពីការជ្រើសរើសនៅតំបន់ប្រមូលផ្ដុំនិងតំបន់បន្ទាយក៏ដូចជាប្រតិទិនមួយដែលបានព្រមព្រៀងគ្នាហើយអញ្ចឹងនេះគឺជាផែនការនេះគឺជាពាក្យថាផែនការនេះនៅក្នុងចំណុចទី4មកមើលសិនខ្ញុំបានស្រាយហើយខ្ញុំសូមបញ្ជាក់ឡើងវិញអូនមីងដុល្លារនៅពូប៊ុនសរិននៅក្នុងពាក្យថាផែនការរបស់អ៊ុនតាក់ពាក្យមួយនេះមើលទៅមហាសែនសាមញ្ញមេបញ្ជាការផ្នែកយោធាអ៊ុនតាក់
ពីគ្រោះជាមួយនឹងភាគីខ្មែរទាំងអស់ដើម្បីសម្រេចបញ្ចប់ផែនការរបស់អ៊ុនតាក់មុននឹងអ៊ុនតាក់ចូលស្រុកខ្មែរគឺមេបញ្ជាការផ្នែកយោធាអ៊ុនតាក់នេះគឺគាត់ជាអ្នករៀបចំផែនការហ្នឹងមិនអ៊ុនតាក់ចូលមកឲ្យបានធ្វើផែនការទេណាគឺផែនការហ្នឹងធ្វើឲ្យ4សប្តាហ៍យ៉ាងតិចបំផុតមុននឹងអ៊ុនតាក់ចូលស្រុកមុននឹងអ៊ុនតាក់ចូលស្រុកខ្មែរឥឡូវបំបែកពាក្យនីមួយៗជាមួយគ្នាណាផែនការដែលត្រូវតែធ្វើនេះបើផែនការហ្នឹងគឺជាផែនការរបស់មេបញ្ជាការយោធាអ៊ុនតាក់ដោយគ្មានការពិគ្រោះយោបល់ជាមួយនឹងភាគីខ្មែរទាំងអស់តើបានឬក៏មិនបានផែនការអ៊ុនតាក់ដែលរៀបចំដោយមេបញ្ជាការផ្នែកយោធារបស់អ៊ុនតាក់មុនអ៊ុនតាក់ចូលស្រុកបើគ្មានការពិគ្រោះជាមួយនឹងភាគីខ្មែរទាំងអស់តើយកជាការបានដែរឬទេបានឬក៏មិនបានបងប្អូនតើបានឬក៏មិនបានមេបញ្ជាការយោធាអ៊ុនតាក់ធ្វើផែនការដោយមិនចាំអាចពិភាក្សាជាមួយនឹងភាគីខ្មែរទាំងអស់តើយកជាការបានអត់លពូធឿបយុនគឺយកជាការមិនបានទេបងមេងតឡាអញ្ចឹងការសម្រេចបញ្ចប់ផែនការរបស់អ៊ុនតាក់ដើម្បីចាំទទួលអ៊ុនតាក់ចូលមកតើនរណាគេខ្លះជាអ្នកធ្វើផែនការរបស់អ៊ុនតាក់នេះតើនរណាគេខ្លះជាអ្នកបង្កើតផែនការនេះដើម្បីចាំទទួលអ៊ុនតាក់ព្រោះអ៊ុនតាក់មកហ្នឹងគឺមកអនុវត្តតាមផែនការហ្នឹងផែនការហ្នឹងគឺត្រូវបានអនុវត្តដោយអ៊ុនតាក់ចុះនរណាខ្លះជាអ្នកចូលរួមបង្កើតផែនការហ្នឹងបងខំមូមែននរណាខ្លះជាអ្នកបង្កើតផែនការហ្នឹងពពួកអ៊ុនតាក់ទៅចូលត្រូវចូលស្រុកខ្មែរប៉ុន្តែដើម្បីអ៊ុនតាក់ចូលស្រុកខ្មែរបានដល់តែអ៊ុនតាក់នឹងមានផែនការអញ្ចឹងផែនការនេះគឺត្រូវបានរៀបចំឡើងតើផែនការនេះនរណាខ្លះជាអ្នករៀបចំលពូធឿបយុនបងថាន់ឌីលពូចកសេងនរណាខ្លះជាអ្នករៀបចំផែនការនេះមិនទាន់គ្រប់ទេបងអូនផាន់សុភាមានតែអូនមានតែមេបញ្ជាការយោធាអន្តៈនោះរៀបចំអត់ត្រូវទេបងអូនហូសិនបងខំបូមែនតែយូណាមិកមួយអត់ត្រូវទេបងអូនមេងតូឡាឆ្លើយបែបនេះគឺដូចតែអត់ឆ្លើយអញ្ចឹងព្រោះភាគីទាំងអស់ក្នុងកិច្ចព្រមព្រៀងនេះអញ្ចឹងបណ្ដាហត្ថលេខាកិច្ចព្រមព្រៀងបារីផងអគ្គលេខាធិការអង្គការសហជីវិតផងហើយនឹងបណ្ដារដ្ឋដទៃទៀតចូលរួមផងងាប់ហើយយ៉ាងហ្នឹងមិនដឹងណាគេរៀបចំទេវាច្រើនពេកបើយើងកំពុងបកស្រាយអត្ថបទនេះហើយយើងទៅបកទៅស្រាយអាផ្សេងទៀតអាហ្នឹងពិបាកហើយមិនដឹងរោណាកំពុងតែអានអត្ថបទនេះទាំងអស់គ្នាកុំទៅឆ្ងាយម
មកវិញមកបងអូនមេងតឡានៅគៀននេះមកបងហូសិនអ្នកដែលចូលរួមបង្កើតផែនការគឺភាគីខ្មែរទាំងអស់បូកជាមួយនឹងមេបញ្ជាការផ្នែកយោធារបស់អូនតាណាស់ត្រូវហើយក្នុងអត្ថបទអង្គគេសរសេរហើយតើមេបញ្ជាការផ្នែកយោធាអន្តៈពីគ្រោះជាមួយនឹងភាគីខ្មែរទាំងអស់នេះហើយអ្នកបង្កើតផែនការបើនឹងក្បែរជាមោះនឹងតែគិតជ្រៅហើយឆ្ងាយពេកមើលលែងឃើញអាក្បែរដល់គិតអាក្បែរពេកមើលលែងឃើញបានជ្រៅនេះហើយជាអតិពលនៃឯកសារនេះវាខ្លាំងអញ្ចឹងពួកអ្នកសរសេរនេះគឺសរអ្នកប្រាជ្ញាអញ្ចឹងកំណត់អ្នកប្រាជ្ញានៅក្បែរក្បែរនឹងអញ្ចឹងរងអ្នកសរសេរឃើញហើយណោះតាមពុតសំណួរនឹងខ្ញុំប្រឡប់ខាងដើមតើអាខាងដើមខ្ញុំសួរថាតើមេបញ្ជាការយោធាអូនតាបង្កើតផែនការនេះដោយមិនពិគ្រោះជាមួយនឹង SNC យោធាបានអត់គាត់សំណួរនេះខ្ញុំសួរសំណួរតដែលតើគាត់ប្រឡំសំណួរខាងដើមខ្ញុំមិនសួរតើមេបញ្ជាការផ្នែកយោធាអូនតាបង្កើតផែនការនេះដោយមិនពិគ្រោះជាមួយនឹងភាគីទាំងអស់បានអត់បងប្អូនថាអត់បានទេតើពេលឥឡូវខ្ញុំគាត់សួរថាណាខ្លះបង្កើតផែនការហ្នឹងបងប្អូនត្រូវឆ្លើយអស់ទេសំណួរតដែលតាគាត់បានបន្លប់ឲ្យបងប្អូនពិចារណាឲ្យបានជ្រៅជ្រះឲ្យបងប្អូនគិតឲ្យបានជ្រៅជ្រះអញ្ចឹងរោអ្នកសរសេរផែនការនឹងឃើញនៅនរណាខ្លះជាអ្នកសរសេរផែនការរបស់អ៊ុនតាសរសេរផែនការរបស់អ៊ុនតាមុននឹងអ៊ុនតាចូលសកខ្ញុំកំពុងសួរចំណុចទី4កុំទៅឆ្លើយមកមកកិច្ចព្រមព្រៀងប៉ារីសទៀតណាបងមេងតឡាបងកំពុងសួរចំណុចទី4នេះកុំទៅឆ្លើយអត់ផ្សេងទៀតតែអញ្ចឹងខកខាតអស់ហើយរឿងយូណាមិចយូណាមិចហ្នឹងគឺអត់សួរទៀតទេព្រោះយើងកំពុងតែជជែកគ្នានៅក្នុងចំណុចទី4នេះបងខំបោបងខំបោមែនបងតាំងវាសុទ្ធបារោឃើញហើយអ្នកដែលសរសេរផែនការនេះគឺមេបញ្ជាការយោធារបស់អូនតាហើយនឹងភាគីខ្មែរទាំងអស់សំណួរដដែលតើក្នុងផែនការនោះសរសេរអ្វីខ្លះក្នុងឯកសារសរសេរទុក1គេសរសេរថាផែនការរបស់អូនតាសម្រាប់ប្រមូលផ្ដុំនឹងដាក់ក្នុងបន្ទាយនៃកងកម្លាំងរបស់ភាគីទាំងអស់ផែនការនឹងគឺជាផែនការសរសេរអំពីការប្រមូលផ្ដុំរបស់កងកម្លាំងបាទឯកងកម្លាំងវាមានតាំងពីកងកម្លាំងយោធាកងកម្លាំងប៉ូលីសសូមមើលចំណុចទី3ខាងលើណោះគេនិយាយពីកងកម្លាំងយោធាកងកម្លាំងប៉ូលីសអញ្ចឹងណាបងប្អូនតើកងកម្លាំងដែលសរសេរនៅទីនេះមានតែកងកម្លាំងកងទ័ពទេឬក៏មានកងកម្លាំងប៉ូលីសផងកងកម្លាំងកងទ័ពផង
ក្នុងផែនការនេះគេសរសេរថាត្រូវតែប្រមូលកងកម្លាំងទាំងអស់របស់ភាគីទាំងអស់ដាក់ក្នុងបន្ទាយតើគេប្រមូលតែកងកម្លាំងដែលជាកងទ័ពឬក៏ប្រមូលកងកម្លាំងដែលជាកងប៉ូលីសដែរកម្លាំងប៉ូលីសដែរប្រមូលផ្ដុំនឹងដាក់ក្នុងបន្ទាយនៃកងកម្លាំងរបស់ភាគីទាំងអស់ប្រមូលកងកម្លាំងនឹងហើយដាក់កងកម្លាំងនឹងក្នុងបន្ទាយតើគេប្រមូលតែកងកម្លាំងដែលជាកងទ័ពឬក៏ប្រមូលទាំងកងកម្លាំងទាំងកងកម្លាំងប៉ូលីសដែរបើបងប្អូនឆ្លើយថាគឺប្រមូលទាំងកងកម្លាំងប៉ូលីសប្រមូលទាំងកងកម្លាំងកងទ័ពតើមានអ្វីជាអំណះអំណាងយកអីមកអាងមិនក៏ហ៊ានឆ្លើយអញ្ចឹងលោកពូប៊ុនសរិនបងចណាឈឿមបើអះអាងថាកងកម្លាំងនោះមានទាំងកងកម្លាំងកងទ័ពនិងកងកម្លាំងប៉ូលីសប៉ូលីសតើយកអីមកអះអាងប្រាប់គេបងឌីណាកែមបើអះអាងថាជាកងទ័ពផងជាប៉ូលីសផងគឺត្រូវតែប្រមូលផ្ដុំគ្នាហើយយកទៅដាក់បន្ទាយផែនការហ្នឹងគឺផែនការហ្នឹងគឺអ៊ុនតាក់មេបញ្ជាការអ៊ុនតាក់រៀបចំផែនការឲ្យអ៊ុនតាក់ដើម្បីប្រមូលកងកម្លាំងទាំងអស់ហើយយកមកដាក់ក្នុងបន្ទាយបងសុកុងកម្ពុជាគឺប្រមូលទាំងកងទ័ពប្រមូលទាំងប៉ូលីសយកមកដាក់ក្នុងបន្ទាយលពូផុកស្តីផាន់បើផែនការនោះដូច្នោះមែនតើមានអ្វីជាអំណះអំណាងថាកងកម្លាំងគេសរសេរនៅក្នុងនេះគឺគេសរសេរអំពីកងទ័ពផងប៉ូលីសផងដល់ពេលហោកឯងឯកសារយងហោចំណុចយងហោមឃើញណាបងពុតថែមអ្នកមានយូនអ្នកមានយូនអេងប្រមូលកងកម្លាំងអត់តាក់ទងនឹង 70% ទេណាបងពុតថែមឆ្លើយលើសហើយឆ្លើយអត់ត្រូវសំណួរទេខ្ញុំអត់សួរ 70% ទេបងតាំងវិសុទ្ធចម្លើយនឹងឆ្លើយត្រូវហើយគឺទាំងទាហានទាំងប៉ូលីសប៉ុន្តែមានអីជាអំណះអំណាងបងសុកុងកម្ពុជាបងប្អូនពាក្យថាកងកម្លាំងនៅពេលនេះបងប្អូនហ៊ានអះអាងថាជាកងទ័ពផងជាប៉ូលីសផងបូនតឡាមេងឆ្លើយខុសសំណួរអ្នកមានយូអូនស្របតាមឧបសម្ព័ន្ធនេះធំពេកមិនដឹងឧបសម្ព័ន្ធនេះនឹងតើកន្លែងណាបងដាលីឆោមបោសម្អាតគឺប្រមូលទាំងអស់ខ្ញុំអត់សួររឿងបោសម្អាតទេតែមានយូអេងឆ្លើយយ៉ាងម៉េចហេតុអ្វីអះអាងថាកងកម្លាំងគឺមានទាំងកងទ័ពមានទាំងប៉ូលីសបងឌីណាខែមព្រោះថាទាំងអស់
ដោយសារតែពាក្យអញ្ចឹងពាក្យថាទាំងអស់គឺសំដៅទៅលើបងសធានីប៊ីត្រូវប៉ុន្តែខុសដដែលប៊ីត្រូវក៏ប៉ុន្តែនៅខុសដដែលចំណុចខខាងលើមានសរសេរនៅមាត្រាទី3ប៊ីត្រូវប៉ុន្តែខុសដដែលបងប្អូនខ្ញុំអានឡើងវិញក្នុងនេះគេសរសេរថាមេបញ្ជាការយោធានៃអ៊ុនតាក់ពីគ្រោះជាមួយនឹងភៀកគីខ្មែរទាំងអស់ត្រូវសម្រេចបញ្ចប់ផែនការរបស់អ៊ុនតាក់មុននឹងទទួលអ៊ុនតាក់ចូលស្រុកឲ្យបានយ៉ាងតិចបំផុត4ខែអញ្ចឹងបានន័យថាបើបានបញ្ចប់ផែនការនេះឲ្យបាន4សំទុះ4ខែ4សប្តាហ៍1ខែណាឲ្យបានដល់5សប្តាហ៍6សប្តាហ៍រត់ទៅលប៉ុន្តែយ៉ាងហោចណាស់ឲ្យបាន4សប្តាហ៍មុននឹងអូនតាក់ចូលស្រុកអញ្ចឹងមេវិជ្ជាការគេមកមុនដើម្បីរៀបចំផែនការហ្នឹងជាមួយនឹងភាគីខ្មែរទាំងអស់ហើយសំណួរដែលសួរឥឡូវនេះគឺគេសរសេរថាដែលក្នុងផែនការរបស់អូនតាក់នេះគឺត្រូវតែរៀបចំអំពីការប្រមូលផ្ដុំនិងការដាក់ក្នុងបន្ទាយនៃកងកម្លាំងរបស់ភាគីទាំងអស់តើកងកម្លាំងរបស់ភាគីទាំងអស់នេះតើសំដៅទៅលើកងកម្លាំងអ្វីខ្លះបងប្អូនឆ្លើយថាគឺទាំងកងទ័ពទាំងប៉ូលីសសត្វតកងកម្លាំងហើយសំណួរសួរថាហេតុអីហ៊ានអះអាងថាជាកងទ័ពផងជាប៉ូលីសផងបងសុផាន់ជេនគឺមើលទំព័រ195ឧបសម្ព័ន្ធទី2មាត្រា1ចំណុចទី2អត់ត្រូវទៀតអត់ត្រូវទៀតចំណុច2គេសរសេរយ៉ាងម៉េចចំណុច2គឺគេសរសេរកងកម្លាំងពេលនេះគឺកងកម្លាំងនេះរាប់បញ្ចូលកងទ័ពស្រួចកងទ័ពខេតកងទ័ពស្រុកកងទ័ពស្វ័យត្រានហើយនិងកងទ័ពជំនួយផ្សេងផ្សេងទៀតអញ្ចឹងសំដៅទៅលើតែកងទ័ពហ្នឹងអមាញ់មិញមានអ្នកឆ្លើយថាកងកម្លាំងនេះរួមទាំងកងទ័ពផងរួមទាំងប៉ូលីសផងអញ្ចឹងបើបងយកចំណុចទី2កងកម្លាំងនៅចំណុចនេះគឺសំដៅទៅលើតែកងទ័ពទេអញ្ចឹងវាមិនខុសការចែករំលែកបងប្អូនកន្លងមកខាងលើដែលថាកងកម្លាំងសំដៅទៅលើកងទ័ពផងប៉ូលីសផងអេចាត់ទុកថាត្រូវដែរប៉ុន្តែខុសដដែលពួកវត្តអស់បងសុផាត់យេនបងមើលទៅត្រូវហើយចេះបងនឹកឃើញចំណុចទី2យកមកប៉ុន្តែអមាញ់មិញយើងប្រមព្រៀងគ្នាហើយថាកងកម្លាំងនេះមិនមែនមានតែកងទ័ពទេមានទាំងប៉ូលីសដែរតែចំណុចទី2ហ្នឹងកងកម្លាំងសំដៅទៅលើអីកងកម្លាំងសំដៅទៅលើកងទ័ពស្រួយកងទ័ពស្រុកកងទ័ពខេត្តគឺកងទ័ពហ្នឹងចោះមិញកែចម្លើយឆ្លើយថាកងកម្លាំងនៅពេលនេះគឺសំដៅទៅលើកងទ័ពផងប៉ូលីសផងមិនចឹងអីបងប្អូនណាដល់យកមកគិតអញ្ចឹងបានដឹងថាពាក្យដែលសរសេរនេះពិតជាអស្ចារ្យណាស់បណ្ឌិតអ្នកប្រាជ្ញនៅលើពិភពលោកគេមកសរសេរដើម្បីជួយខ្មែរឲ្យខ្មែរគេចផុតអំពីសង្គ្រាមភូមិសាស្ត្រនយោបាយអាយ៉ងដែលរៀបចំដឹកនាំប្រទេសខ្មែរ
អ្នកមីងយូអូនអ្នកមីងយូអេងពាក្យដែលអ្នកមីងសរសេរថាកងកម្លាំងសំដៅទៅលើអ្នកកាន់អាវុធទាំងអស់អាហ្នឹងការអះអាងតខ្លួនអញ្ចឹងឯក្រោយគេប្រកែកជាមួយអ្នកមីងដែលហ្នឹងក្មួយកំពុងសួរនេះដើម្បីឲ្យគេមកចង់ប្រកែកជាមួយមីងប្រកែកមិនឈ្នះពួកបងសផាត់ជេនបានយកកងកម្លាំងប្រព័ន្ធហ្នឹងបើគេចង់ប្រកែកក៏ពិបាកប្រកែកជាមួយបងសផាត់ជេនដែរបងបងសផាត់ជេនមីងហ្នឹងគឺយកចំណុចទី2របស់ឯកសារហ្នឹងយកមកដាក់កងកម្លាំងសម្រាប់លឺអាហ្នឹងអញ្ចឹងអ្នកឯងមានអីជាអះអាងទៀតនេះណាចង់ដាក់ដោយបងសវត្តជេនក៏ប្របាក់គេជំទាស់ដែរប៉ុន្តែដោយសារតែនៅក្នុងឯកសារឥឡូវនេះថាកងកម្លាំងហ្នឹងមានទាំងកងទ័ពមានទាំងប៉ូលីសប៉ុន្តែយើងសួរថាតើបងគំនុំអតីតហ៊ានអីហេតុអីអះអាងថាកងកម្លាំងគឺប្រកាសតែត្រូវមានកងទ័ពនិងប៉ូលីសបងអ្នកថាបើបងសវត្តជេនត្រូវបងសវត្តជេនគឺយកចំណុចទី2ឥឡូវយកឯកសារច្បាប់កិច្ចព្រមព្រៀងប៉ារីសចំណុចទី2ហើយនឹងយកតាមគំនិតបងគំនុំអតីតតោះឥឡូវសាក់ឆៅសិនឥឡូវបងគំនុំអតីតថាកងកម្លាំងគឺសំដៅទៅលើឲ្យតែកងកម្លាំងគឺសំដៅទៅលើកងទ័ពនិងប៉ូលីសហ่ะរវាងគំនិតបងគំនុំអតីតនិងឯកសារកិច្ចព្រមព្រៀងប៉ារីសចំណុចទី2ដែលបងសុផាត់ជេនបានកំណត់រវាងកិច្ចព្រមព្រៀងប៉ារីសនិងបងគំនុំអតីតតើយើងជឿមួយណាបងសុកុងកម្ពុជាខ្ញុំស្លេះឥឡូវឥឡូវសាកសួរចំនួននេះព្រោះសួរឲ្យផ្នែកបងប្អូនអត់យល់ចេតនាស្រូនទេឥឡូវចង់ឲ្យបងប្អូនយល់ចេតនាស្រូនសិនរវាងបងសុផាត់ជេនយកចំណុចទី2នៃឯកសារដែលសរសេរថាចំណុចទី2កងកម្លាំងចាប់ពីពេលនេះទៅគឺសំដៅទៅលើកងទ័ពស្រួយកងទ័ពខេតកងទ័ពស្រុកស្វ័យត្រានគឺសរសេរក្នុងចំណុចទី2នៃមេត្រាទី1ក្នុងឯកសារឧបសម្ព័ន្ធទី2នេះបងសុផាត់ទេយកឯកសារកិច្ចព្រមព្រៀងប៉ារីសជាគោលឯបងគំនុំអតីតគឺយកកម្រិតខ្លួនឯងជាគោលដោយបងគំនុំអតីតសរសេរថាតែនិយាយពីកងកម្លាំងគឺគេនិយាយពីកងទ័ពហើយនឹងប៉ូលីសនឹងហើយតើរវាងឯកសារកិច្ចព្រមព្រៀងប៉ារីសបងសុផាត់ទេយកឯកសារកិច្ចព្រមព្រៀងប៉ារីសមកធ្វើជាគោលនិងបងគំនុំអតីតយកគំនិតតខ្លួនមកធ្វើជាគោលតើពីនេះមួយណាយើងជឿជាក់ជាងមួយណាមានហេតុផលល្អជាងបងយ៉ាត់សំអល់អាឥឡូវយកបងយ៉ាត់សំអល់បូកជាមួយនឹងបងគំនុំអតីតបូកចូលគ្នា2ហ្មងហ៎បងសុផាត់ជេននៅតែយកចំណុចទី2ដដែលឥឡូវយកកំណត់បងយ៉ាត់សំអល់បូកជាមួយនឹងបងគំនុំអតីតបូកចូលគ្នាទៀតមេត្រា2ផ្នែកទី2ទំព័រ182មិនក៏ទៅអញ្ចឹងវិញ182គឺអូនតាឈប់182ហ្នឹងមិនក៏មានសរសេរដែរអ្ហ៎ចាំមើលសិនមើលចំណុចទី2ហត្ថលេខីទាំងឡាយស្នើថែមទៀតដល់ក្រុមប្រឹក្សាសន្តិសុខអន្តរជាតិប្រគល់ឲ្យអូនតានៅទួនាទីភារកិច្ចដូចមានចែងក្នុងកិច្ចព្រមព្រៀងនេះហើយរូបបណិតអត់មានទេណាអូនអូនពលឹកមេត្រា2សរសេរពីអីខ្លៃណាតាក់ទងនឹងកងកម្លាំងបងពលឹកដោយរួមមានផ្នែកយោធានិងផ្នែកស៊ីវិលអូនចង់និយាយផ្នែកយោធានិងផ្នែកស៊ីវិលអញ្ចឹងហ៎អត់តន់យល់ទេអានេះផ្នែកយោធាស៊ីវិលរបស់អូនតាក់តាវាអត់ជាប់ពាក់ព័ន្ធនឹងភាគីខ្មែរទាំងអស់ផងពលឹកអូនចង់សរសេរពីអី
ផ្នែកយោធាផ្នែកស៊ីវិលអានេះបោនតាក់តាអានេះគឺជាផ្នែកកងទ័ពរបស់អន្តៈហើយនឹងបុគ្គលិកស៊ីវិលរបស់អន្តៈតាអានេះយើងនិយាយអាមេត្រា1នៅក្នុងឧបសម្ព័ន្ធ2នេះនិយាយអំពីភាគីខ្មែរទាំងអស់តាគេនិយាយអំពីការប្រមូលផ្ដុំកងកម្លាំងរបស់ភាគីខ្មែរទាំងអស់តាមិនមែនរបស់អន្តៈឯណាអញ្ចឹងចង់រំសាយកងទ័ពអន្តៈវិញចុះបើឥឡូវកំពុងនិយាយអំពីការរំសាយកងទ័ពឥឡូវកំពុងនិយាយពីការរំសាយកងទ័ពខ្មែរទាំងអស់តើហើយបងអូនយកអាមេត្រា2នោះអាហ្នឹងផ្នែកយោធារបស់អន្តៈនិងផ្នែកស៊ីវិលអន្តៈអាហ្នឹងកងទ័ពអន្តៈហ្នឹងយើងមានតែចែកគ្នាអំពីការរំសាយកងទ័ពអន្តៈឯណាអេអូនពលឹកអូចាប់បាត់ហើយពួកយើងបងសុផាត់ជេនគឺយកច្បាប់ជាគោលលពូសផោសូកងឆ្លូបកងស្រុកពាក់ព័ន្ធជាមួយនឹងគ្មានលេខអង្គភាពទេណាបងប្អូនអញ្ចឹងខ្ញុំដូចជាខ្ញុំនិយាយម្នាក់ឯងណាខ្ញុំសួរម្ដងទៀតសិនមិញនឹងបងសុផាត់រៀនយកមេត្រា1យកមេត្រា1ចំណុចទី2យកមកសង្កត់ថាកងកម្លាំងដោយសារតែនៅក្នុងនឹងគេសរសេរពន្យល់ពាក្យនិយមន័យកងកម្លាំងបងសុផាត់រៀនយ៉ាងហោចណាស់យកកិច្ចពំរៀងប៉ារីសជាគោលឥឡូវនេះយកគំនិតបងគំនុំអតីតបូកជាមួយនឹងបងយ៉ាត់សមុលបូកចូលគ្នាជុំគំនិតបងទាំងពីរបូកចូលគ្នាយកទៅថ្លឹងកិច្ចព្រមព្រៀងប៉ារីសតើពួកយើងគួរជឿមួយណាបងប្អូនអត់ឆ្លើយតើពួកយើងគួរជឿមួយណាពួកយើងជឿកិច្ចព្រមព្រៀងប៉ារីសឬក៏ជឿបងយ៉ាត់សមុលនិងបងគំនុំអតីតបូកចូលគ្នាឬក៏ឲ្យបងប្អូន129រូបបូកចូលគ្នាតែម្ដងចុះរវាងយកកិច្ចព្រមព្រៀងប៉ារីសធ្វើជាគោលនិងយកមនុស្ស129នេះធ្វើជាគោលតាមមួយណាដែលពួកយើងគួរជឿជាក់ជាងនៅមីធីតាទៅផ្សារទៅបងទៅទីនេះអត់បានតាប់ចម្លើយហើយទីនេះនឹងឆ្លើយចម្លើយខ្ញុំឆ្លើយតែខ្លីទេអត់ឆ្លើយវែងទេទៅបងឌីណាខែមបងមេងតាឡាបើជឿលើកិច្ចព្រមព្រៀងប៉ារីសឥឡូវត្រឡប់មកសំណួរដើមខ្ញុំវិញបងសំសុភាពសំណួរសួរថាចម្លើយដែលឆ្លើយដែលបងប្អូនឆ្លើយថាកងកម្លាំងដែលបានសរសេរនៅក្នុងចំណុចនេះថាការប្រមូលផ្ដុំកងកម្លាំងយកដាក់ក្នុងមន្ទីររបស់ភាគីខ្មែរទាំងអស់គឺសំដៅទៅលើទាំងកងកម្លាំងកងទ័ពនិងកងកម្លាំងប៉ូលីសហេតុអីមានហ៊ានអះអាងថាកងកម្លាំងនេះគឺសំដៅទៅលើទាំងកងទ័ពផងទាំងប៉ូលីសផងយកអីយកចំណុចណាជាគោលបងសិទ្ធិនេះយកចំណុចខោជាគោលអត់ត្រូវប៊ីសត្រូវប៉ុន្តែអត់ត្រូវអត់ត្រូវទេប៉ុន្តែប៊ីសត្រូវបងកុំមូមែនខំប្រឹងរកចម្លើយហើយតែចេញទៅទឹកភ្នែកមិនក៏អញ្ចឹងទៅវិញបងប្អូននៅក្នុងឯកសារគេសរសេរចេមេបញ្ជាការផ្នែកយោធានៃអន្តៈដោយមានការពិគ្រោះជាមួយភាគីខ្មែរទាំងអស់ត្រូវសម្រេចបញ្ចប់ផែនការរបស់អន្តៈសម្រាប់ប្រមូលផ្ដុំនិងដាក់ក្នុងបន្ទាយនៃកងកម្លាំងរបស់ភាគីទាំងអស់នោះគឺភាគីខ្មែរទាំងអស់នោះកងកម្លាំងនឹង
បានព្រមព្រៀងនេះហើយគឺសំដៅទៅលើកងកម្លាំងជាកងទ័ពផងជាកងកម្លាំងប៉ូលីសផងមិនមែនតែកងទ័ពទេអញ្ចឹងបងសុផាត់រៀនយកចំណុចទី2ខាងលើយកមកប្រើអត់ត្រូវប៊ីត្រូវប៉ុន្តែមិនត្រូវទេបងផាន់សុភាខោនឹងទី4អត់យល់ទេខោនឹងទី4សំដៅទៅលើអីបងផានបងប្អូនចម្លើយនៅចំណុចទី3ខាងលើសុភាអានចំណុចទី3ឲ្យបងប្អូនស្ដាប់ឲ្យពេញត្រចៀកណាហើយបងប្អូនអត់បានស្ដាប់រាល់ថ្ងៃដល់ពេលអញ្ចឹងទៅអត់ដឹងថាពួកយើងបកស្រាយឡើងរលីងរលាត់រលាអស់ហើយចំណុចទី3កង្ករហូតដល់ខោនោះនឹងឃើញហើយតើកងកម្លាំងសំដៅទៅលើអីខ្លះចាំឲ្យសុភាសង្កត់ឲ្យបងប្អូនស្ដាប់ផងជាពិសេសចំណុចកហើយនឹងខោនឹងសុភាណាកនឹងខោអានតើចំណុច3កនឹងចំណុច3ខោក៏បានបាច់អានទាំងកខគោខោទេអាន3ក1 3ខោ1នោះបងប្អូននឹងឃើញឯកងកម្លាំងសំជឿននៅក្នុងមាត្រា1ការឈប់បាញ់នៅក្នុងចំណុច3ភាគីទាំងនេះយល់ព្រមថាបន្ទាប់ពីការចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះភ្លាមព័ត៌មានដូចខាងក្រោមនឹងត្រូវផ្ដល់ឲ្យដល់អង្គការសហប្រជាជាតិកកម្លាំងកងទ័ពទាំងអស់របស់ខ្លួនអញ្ចឹងកន្លែងនេះទៅសេមួយណាគឺកម្លាំងកងទ័ពអញ្ចឹងសួរកម្លាំងកងទ័ពទាំងអស់របស់ខ្លួនអង្គការចាត់តាំងចំនួននិងកន្លែងពង្រាយទ័ពច្បាស់លាស់នៅក្នុងនឹងក្រៅប្រទេសកម្ពុជាកន្លែងទីតាំងពង្រាយទ័ពត្រូវគូសដៅលើផែនទី1ដែលដៅទីតាំងទ័ពឈរជើងទាំងអស់ទោះជានៅទីនោះមានទ័ពទៅកាន់កាប់ក្តីសំដៅនៅកាន់កាប់ឬក៏គ្មានក្តីដោយរាប់ទាំងបណ្ដាជំរំរៀបចំទ័ពបណ្ដាមូលដ្ឋានផ្គត់ផ្គង់និងផ្លូវផ្គត់ផ្គង់ចំណុចទី1គឺកម្លាំងកងទ័ពហើយនឹងមួយទៀតគឺចំណុចខោនៅទំព័រ196កម្លាំងសរុបនៃកម្លាំងប៉ូលីសរបស់ខ្លួនអញ្ចឹងបញ្ជាក់ថាក្នុងចំណុចទី4ពេលដែលគេនិយាយអំពីកងកម្លាំងគឺត្រូវតែរាប់បញ្ចូលទាំងកម្លាំងប៉ូលីសព្រោះនៅក្នុងចំណុចខោបានបញ្ជាក់ហើយឧបភិគីខ្មែរដែលត្រូវផ្ដល់ព័ត៌មានឲ្យនឹងគឺទាំងកម្លាំងសរុបនៃកម្លាំងប៉ូលីសរបស់ខ្លួនអង្គការចាត់តាំងចំនួននិងកន្លែងពង្រាយកម្លាំងច្បាស់លាស់រួមទាំងបញ្ជីរួមនៃអាវុធគ្រាប់រំសេវនិងសម្ភារៈហើយនឹងទីកន្លែងពិតប្រាកដដែលអាវុធគ្រាប់រំសេវនិងសម្ភារៈកំពុងដាក់ពង្រាយអញ្ចឹងកងកម្លាំងបងអូនចំណុចទី4វាប្រកាសជាមាន3អញ្ចឹងស្លាប់អាទី3ខាងលើនឹងឃើញអាទី4អញ្ចឹងចំណុចកគេបញ្ជាក់ហើយគឺកងទ័ពខគេបញ្ជាក់ហើយគឺប៉ូលីសដូច្នេះយើងយកកិច្ចព្រមព្រៀងប៉ារីមកធ្វើជាអំណះអំណាងដែលអះអាងថាពាក្យថាមេបញ្ជាការអន្តរនិងភាគីខ្មែរទាំងអស់សម្រាប់បញ្ចប់ផែនការរបស់ខ្លួនមុននឹងអន្តៈចូលស្រុកខ្មែរ
ដោយត្រូវតែធ្វើផែនការបញ្ចប់គឺការដែលចំណុចទី3ខាងលើបានរៀបរាប់អរ៉ៃរ៉ាប់អំពីការប្រមូលនៅកងកម្លាំងនិងការដាក់កងកម្លាំងទាំងអស់នោះក្នុងបន្ទាយអញ្ចឹងពីពេលនេះតទៅពេលដែលសួរខ្ញុំឧស្សាហ៍ប្រាប់ថាសួរពីកងកម្លាំងនឹងនៅទំព័រណាត្រូវប្រាប់ខ្ញុំព្រោះការបកស្រាយมันអាចគ្រាន់តែកងកម្លាំងបញ្យលតាមអំពើចិត្តយើងទេពាក្យនីមួយនីមួយក្នុងកិច្ចព្រមព្រៀងប៉ារីសនេះมันអាចបញ្យលតាមអំពើចិត្តទេព្រោះមានកលក្ខលុកត្រូវឆ្លើយបែបប្រវត្តិសាស្ត្របែបនយោបាយបែបចិត្តសាស្ត្រលក្ខដែលត្រូវតែផ្សាយត្រូវតែចែករំលែកឥឡូវតទៀតបងប្អូនអមាញ់មិញគឺរកឃើញហើយថាកងកម្លាំងដែលត្រូវប្រមូលផ្ដុំហើយយកដាក់បន្ទាយរបស់ភាគីខ្មែរទាំងអស់នោះគឺទាំងកងទ័ពទាំងប៉ូលីសតទៀតអញ្ចឹងផែនការគឺទី1គឺការប្រមូលនៅកងកម្លាំងនិងការដាក់កងកម្លាំងក្នុងបន្ទាយតាបន្ទាយណាបន្ទាយណាបន្ទាយណាគឺត្រូវតែធ្វើផែនការទាំងកងកម្លាំងត្រូវធ្វើផែនការទាំងបន្ទាយសម្រាប់សម្រួលគ្នាអញ្ចឹងហើយណាសម្រាប់សម្រួលគ្នា4កលឹះណាបងប្អូន1កងកម្លាំងប៉ូលីស2កងកម្លាំងកងទ័ព3ការបង្កើតបន្ទាយដើម្បីដាក់កងកម្លាំងទាំងអស់នោះ4ឯកសារយោងចង់ដឹងថាកងទ័ពនិងប៉ូលីសមែនគឺតើមើលចំណុចទី3ខាងលើណោះសម្រាប់ចំនួននេះប៉ុណ្្នឹងណាព្រឹកនេះតទៀតអត់តចាប់ទេយ៉ាងណាមិនមែនគេធ្វើផែនការតែការប្រមូលកងកម្លាំងនេះគឺគេត្រូវតែធ្វើផែនការបន្ទាយដែរតើបន្ទាយណាដាក់កងទ័ពរបស់ពលពតបន្ទាយណាដាក់កងទ័ពរបស់លោកហ៊ុនសែនបន្ទាយណាដាក់កងទ័ពលោកសឺនសានផងទៅនោះបន្ទាយណាដាក់ប៉ូលីសបន្ទាយណាដាក់ទាហានណោះអញ្ចឹងការប្រមូលកងទ័ពការប្រមូលកងកម្លាំងប៉ូលីសហើយនឹងការរៀបចំបន្ទាយគឺត្រូវតែរៀបចំផែនការនឹងឲ្យហើយមុនអន្តចូលស្រុកគឺមេបញ្ជាការអន្តរមកមុនដើម្បីមករៀបចំផែនការហើយកងទ័ពអន្តរចូលក្រោយដើម្បីអនុវត្តតាមផែនការព្រមព្រៀងគ្នាចឹងហើយណាមិនមែនមកដល់ហើយបានធ្វើផែនការទេហើយអ្នកដែលធ្វើផែនការគឺមេទ័ពអន្តរបូកជាមួយនឹងភាគីខ្មែរទាំងអស់នោះអឺដល់អានចឹងបានច្បាស់ណាលពូប៊ុនសរឹមប៊ុនសរិនគេសរសេរទៀតក្នុងផែនការនោះមិនមែនមានតែការប្រមូលផ្ដុំកងកម្លាំងទាំងអស់នោះដាក់ក្នុងបន្ទាយទេហើយនឹងការរៀបចំបន្ទាយទេគឺពួកគេត្រូវតែរៀបចំអំពីកន្លែងសម្រាប់រក្សាទុកអាវុធគ្រាប់រំសេវនិងសម្ភារៈស្របតាមមាត្រា3នៃឧបសម្ព័ន្ធនេះតើមាត្រា3នៃឧបសម្ព័ន្ធនេះសរសេរពីអីការរៀបចំរក្សាទុកនៅអាវុធៈគ្រាប់រំសេវៈនិងសម្ភារៈនានាស្របតាមមាត្រា3នៃឧបសម្ព័ន្ធនេះតើឧបសម្ព័ន្ធទី3សំទោសតើមាត្រាទី3នៃឧបសម្ព័ន្ធនេះតើនៅឯណាឯកសារសរសេរអកតរមង
អានលមូនលមុំបែកភ្នែកមើលសភាគាត់ថាអានយូរយូរមុខឡើងញញឹមអត់ឈប់ហើយនេះបងប្អូនឈរញញឹមដល់ស្ងួតជើងថ្មីហ្នឹងបងប្អូនតើមេត្រា3នៅឧបសម្ព័ន្ធនេះគឺរោនៅឯណាសូមឲ្យសភាអានមេត្រា3ឧបសម្ព័ន្ធនេះទាំងស្រុងដូចតទៅមេត្រា3នៃឧបសម្ព័ន្ធនេះគឺមកតំពួរឧបសម្ព័ន្ធ195តំពួរ195អរិយគាត់គាត់គាត់ហើយគាត់ទៅគេនៅមួយកអានខ្ញុំសូមអានចម្លើយថាមេត្រាទី3នៃឧបសម្ព័ន្ធនេះគឺឧបសម្ព័ន្ធនេះសំដៅដល់ឧបសម្ព័ន្ធទី2នឹងឯងហើយមេត្រាទី3គឺស្ថិតនៅក្នុងទំព័រ197មេត្រាទី3ការប្រមូលផ្ដុំការស្នាក់នៅក្នុងបន្ទាយនៃកងកម្លាំងរបស់បណ្ដាភៀកគីនិងការរក្សាទុកអាវុធគ្រាប់រំសេវនិងសំភារៈរបស់គេចាអញ្ចឹងហ្នឹងហើយគឺជាមេត្រាទី3នៃឧបសម្ព័ន្ធនេះគឺឧបសម្ព័ន្ធទី2អញ្ចឹងខ្ញុំអានតែចំណងជើងដល់បងប្អូនទីណាក្នុងនេះគឺមានទាំងអស់គឺ4ចំណុចដែលនិយាយអំពីការរៀបចំនៃការប្រមូលផ្ដុំការរៀបចំនៃការស្នាក់នៅក្នុងមន្ទីររបស់កងកម្លាំងទាំងអស់របស់ភៀកគីខ្មែរក៏ដូចជាការរៀបចំរក្សាទុកនៅអាវុធការរក្សាទុកនៅគ្រាប់រំសេវហើយនឹងសំភារៈរបស់គេចាអញ្ចឹងណាក្នុងចំណុចទី4ហ្នឹងគឺមានធម៌ប៉ុណ្ណឹងបកស្រាយមកដល់ស្របតាមមេត្រា3នៃឧបសម្ព័ន្ធនេះអញ្ចឹងខ្ញុំគិតថាថ្ងៃនេះពួកយើងបញ្ស្ស្រាយប៉ុណ្ណឹងឲ្យបងប្អូនមកដល់ឲ្យបងប្អូនរកឲ្យឃើញហើយនោះគឺទាក់ទងនឹងមេត្រា3នៃឧបសម្ព័ន្ធនេះហើយបងប្អូនចាំអានលម្អិតបន្ថែមអានទាំងស្រុងអញ្ចឹងខ្ញុំសូមធ្វើការអានទាំងស្រុងនៃមេត្រាទី3ការប្រមូលផ្ដុំការស្នាក់នៅក្នុងបន្ទាយនៃកងកម្លាំងរបស់បណ្ដាភៀកគីនិងការរក្សាទុកអាវុធគ្រាប់រំសេវនិងសម្ភារៈរបស់គេ1ស្របទៅតាមប្រតិទិនប្រតិបត្តិការដូចបានលើកឡើងក្នុងកថាខណ្ឌទី4នៃមេត្រាទី1របស់ឧបសម្ព័ន្ធនេះកងកម្លាំងទាំងអស់នៃបណ្ដាភៀកគីដែលពុំទាន់បានទៅដល់តំបន់បន្ទាយស្នាក់នៅនោះត្រូវទៅជួបជុំគ្នានៅតំបន់ប្រមូលផ្ដុំដែលបានកំណត់ទុកដែលនឹងត្រូវបានរៀបចំឡើងនិងដាក់ឲ្យដំណើរការដោយផ្នែកយោធានៃអ៊ុនតាក់តំបន់ប្រមូលផ្ដុំទាំងនេះត្រូវរៀបចំឡើងនិងឲ្យដំណើរការបានមិនឲ្យតិចជាង1សប្តាហ៍មុនការចាប់ដើមដំណាក់កាលទី2ឡើយភៀកគីទាំងអស់ព្រមព្រៀងថានឹងរៀបចំឲ្យកងកម្លាំងទាំងអស់របស់ខ្លួនជាមួយនឹងអាវុធគ្រាប់រំសេវ
និងសម្ភារៈធ្វើដំណើរទៅកាន់តំបន់ប្រមូលផ្ដុំក្នុងរយៈពេល2សប្តាហ៍បន្ទាប់ពីការចាប់ដើមដំណាក់កាលទី2ទៅបុគ្គលិកទាំងអស់ដែលបានទៅដល់តំបន់ប្រមូលផ្ដុំបន្ទាប់មកនឹងត្រូវជូនដំណើរដោយបុគ្គលិកផ្នែកយោធារបស់អ៊ុនតាក់ដោយនាំជាមួយទាំងអាវុធគ្រាប់រំសេវនិងសម្ភារៈរបស់គេសំទោសរបស់ខ្លួនឆ្ពោះទៅតំបន់បន្ទាយដែលបានកំណត់ទុកភាគីទាំងអស់យល់ព្រមថាធ្វើយ៉ាងណាឲ្យបុគ្គលិកដែលធ្វើដំណើរទៅកាន់តំបន់ប្រមូលផ្ដុំនឹងអាចធ្វើទៅបានដោយសុវត្ថិភាពទាំងស្រុងនិងដោយគ្មានការរំខានណាមួយឡើយ2លើមូលដ្ឋាននៃព័ត៌មានដែលបានផ្ដល់ឲ្យស្របទៅតាមកថាខណ្ឌទី3នៃមាត្រាទី1នៃឧបសម្ព័ន្ធនេះអ៊ុនតាក់ត្រូវបញ្ជាក់ប្រាប់ថាដំណើរការប្រមូលផ្ដុំនឹងចូលក្នុងបន្ទាយបានរួចរាល់ចប់សពគ្រប់ហើយស្របតាមផែនការដែលបានលើកឡើងនៅក្នុងកថាខណ្ឌទី4នៃមាត្រាទី1នៃឧបសម្ព័ន្ធនេះអ៊ុនតាក់នឹងខិតខំបង្ហើយដំណើរការទាំងនេះក្នុងរយៈពេល4សប្តាហ៍ចាប់ពីពេលចាប់ដើមដំណាក់កាលទី2នៅពេលដែលការប្រមូលផ្ដុំនឹងការចលនាកងទ័ពទាំងអស់ទៅតំបន់បន្ទាយស្នាក់នៅបានបញ្ចប់សពគ្រប់រៀងរៀងខ្លួនហើយមេបញ្ជាការផ្នែកយោធារបស់អ៊ុនតាក់ត្រូវជូនព័ត៌មាននេះទៅរាល់ភាគីទាំង4 3ភាគីទាំងឡាយយល់ព្រមគ្នាថានៅពេលដែលកងកម្លាំងរបស់ខ្លួនចូលមកដល់កន្លែងបន្ទាយដែលបានកំណត់ទុកហើយមេបញ្ជាការរបស់ខ្លួនត្រូវបញ្ជាដល់បុគ្គលិករបស់ខ្លួនឲ្យប្រគល់ជាបន្ទាន់នៅអាវុធគ្រាប់រំសេវនិងសម្ភារៈទាំងអស់ទៅអ៊ុនតាក់ដើម្បីគ្រប់គ្រងរក្សាទុក4អ៊ុនតាក់នឹងត្រួតពិនិត្យទៀងផ្ទាត់អាវុធគ្រាប់រំសេវនិងសម្ភារៈដែលត្រូវប្រគល់ឲ្យខ្លួនដោយផ្ទៀងផ្ទាត់និងបញ្ជីដូចមាននិយាយក្នុងកថាខណ្ឌ3ខនៃមាត្រាទី1របស់ឧបសម្ព័ន្ធនេះដើម្បីពិនិត្យឲ្យឃើញថាអាវុធគ្រាប់រំសេវនិងសម្ភារៈទាំងអស់កាន់កាប់ដោយភាគីទាំងឡាយបានត្រូវប្រគល់ដោយអ៊ុនតាក់គ្រប់គ្រងហើយបងប្អូនដូច្នេះពេលដែលអត្តបទគេសរសេរថាការដែលពួកគេរៀបចំរក្សាទុកនៅអាវុធគ្រាប់រំសេវនិងសម្ភារៈរបស់ពួកគេគឺត្រូវតែអនុវត្តតាមមាត្រា3មាត្រាទី3នៃឧបសម្ព័ន្ធនេះហើយមាត្រាទី3នៃឧបសម្ព័ន្ធនេះគឺមានចំណងជើងថាការប្រមូលផ្ដុំការស្នាក់នៅក្នុងបន្ទាយនៃកងកម្លាំងរបស់ភាគីទាំងអស់បូកជាមួយនឹងការរក្សាទុកអាវុធគ្រាប់រំសេវនិងសម្ភារៈរបស់ពួកគេគឺសរសេរនៅទីនឹងស្រេច
ចាំដល់ពេលមេត្រា3នឹងបញ្យលលំអិតជូនបងប្អូនឥឡូវអស់មកហើយក្បួននេះគឺជាក្បួនអានហើយគិតដើម្បីថ្ងៃក្រោយទៅអត់ពីពួកខ្ញុំទៅបងប្អូនចេះគិតចេះពញ្យលអ្នកដតីមិនមែនស្រូអ្នកថាទេកិច្ចព្រមព្រៀងប៉ារីអ្នកថាអញ្ចឹងសួរច្រើនឲ្យបងប្អូនឆ្លើយនឹងអាចនឹងបងប្អូនតក់កហល់ខ្លះព្រោះបងប្អូនខ្លះថាឆ្លើយត្រូវហើយមិនក៏មិនត្រូវថាពួកយើងស្រាយនេះស្រាយតាមអន្លើរបស់វាមិនស្រាយតាមអារម្មណ៍របស់យើងទេណាបើទោះបីជាពេលខ្លះខ្ញុំបានលើកយកហេតុផលប្រវត្តិសាស្ត្រមកវាអត់បានទៅសេនៅក្នុងនេះទេប៉ុន្តែបើបងប្អូនរៀនឲ្យបានជ្រៅជ្រះនោះនឹងចេះប្រវត្តិសាស្ត្រហើយចង់ចេះប្រវត្តិសាស្ត្រមិនមែនទៅមើលឯកសារណាគេឲ្យទេបងប្អូនមើលសៀវភៅលោកតាវ៉ាន់ឌីក៏អនប្រយ័ត្នមែនទែនបើទោះបីជាក្នុងចំណោមសៀវភៅប្រវត្តិសាស្ត្រទាំងឡាយដែលយកមកគឺសៀវភៅលោកតាវ៉ាន់ឌីក៏អនគឺល្អពិសេសជាងគេប៉ុន្តែប្រយ័ត្នអានទៅស្អាប់បើឃើញសៀវភៅលោកតាវ៉ាន់ឌីក៏អនសរសេរថាសង្គ្រាមស៊ីវិលប្រយ័ត្នមែនទែនអានឹងគឺខុសកិច្ចព្រមព្រៀងប៉ារីសហើយកិច្ចព្រមព្រៀងប៉ារីសអត់មានសង្គ្រាមស៊ីវិលទេទោះបីជាឃើញខ្មែរសម្រាប់ខ្មែរក៏ប៉ុន្តែគឺគេបានបញ្ជាក់ហើយថាបរទេសគឺឈ្លានពានហើយបើសង្គ្រាមបរទេសឈ្លានពានទៅហើយមិនក៏ស៊ីវិលទៅកើតវាអត់មានទេណាចាប់ជាប់ទេអឧទាហរណ៍សង្គ្រាមអุกតកម្មសង្គ្រាមក្នុងកិច្ចព្រមព្រៀងប៉ារីសសរសេរអំពីអุกតកម្មសង្គ្រាមហើយក៏មិនមែនអุกតកម្មសង្គ្រាមហើយមានអីសង្គ្រាមស៊ីវិលទៀតបានបរទេសមួយមកធ្វើសង្គ្រាមនៅស្រុកខ្មែរហើយសម្លាប់តែពលរដ្ឋខ្មែរអាហ្នឹងហើយអุกតកម្មសង្គ្រាមដុតផ្ទះខ្មែរដុតមន្ទីរពេទ្យសាលារៀនខ្មែរអាបបរទេសមកដុតមកធ្វើសង្គ្រាមដុតផ្ទះដុតមន្ទីរពេទ្យទៅហើយអាហ្នឹងមានសង្គ្រាមស៊ីវិលស្អីទៀតណាអញ្ចឹងអ្នកដែលអានសុភើលោកតាវ៉ាន់ឌីកុនកន្លងមកប្រយ័ត្នអានអាហ្នឹងឲ្យចេះមើលផងឲ្យដឹងថាណាអានទៅអញ្ញានេះដូចខុសកិច្ចព្រមព្រៀងប៉ារីសឲ្យដឹងអញ្ចឹងផងណាវាគ្មានឯកសារណាវាអត់ចោះទេប៉ុន្តែកិច្ចព្រមព្រៀង